ឲ្យប៉ាហ្នឹងគាត់ហ្មងមិនអូននាងនាងអើនាងយំធ្វើអីគេអូនហ៎នាងឃ្លានបាយមែននាងហ៎នាងឃ្លានបាយហ៎ទៅអូនតើអាមកវិញអឺអត់ជោគជ័យអាអត់ជោគជ័យទេកូនឯងប្រឹងទៀតកូន try again letter អូយំបាត់ហើយយំកុំយំកូនធ្វើម្ដងទៀតអូនម្ដងទៀតកូនធ្វើម្ដងទៀតទៅកូនកូនធ្វើបានតើកូនហោះប្រឹងម្ដងទៀតទៅធ្វើប៉ុណ្ណឹងមិនបានយំមិនចន់ធ្វើម្ដងហើយមិនបានម្ដងទៀតណាកូនណាហាបងហាម្ដងទៀតកូនអិចហ្នឹងទៅលឿនហេលឿនណាកូនប៉ាថតទៀតហើយកូនអើយកូនឯងនេះតែកូនមុននឹងវីដេអូប៉ាអត់ព្រួយវីដេអូបាក់ហ្នឹងតាំងវិផ្ទៃពោះមកដល់ដល់លើវីដេអូច្រើនណាទៀតកូនអឺទៀតហ៎មកយល់លេងកូនហត់ឲ្យកូនណាហ៎ហើយ baby អេមកហត់ឲ្យកូនណាកូនណាប៉ាទៅធ្វើការកូនហើយកូនអញ្ចឹងមិនអីហ៎ហ៎ប៉ាទៅធ្វើការប៉ាទៅធ្វើការកូនម៉ោងច្រើនណាកូនណាប៉ាទៅធ្វើការហើយកូនឯងលេងអញ្ចឹងអីវិញហើយធ្វើមិនអត់ហ៎ហេប៉ាទៅធ្វើការណាកូនណាហេ baby អឺអឺអឺ